យល់យ៉ាងម៉េចដែរចំពោះអាមួយដែលរត់បុកពូអាថ្ងៃពូទៅលេងសុកលិចបើកឆាកថ្ងៃទី1ហ្នឹងក្រុម CNI team មកពូហ្នឹងប៉ះជាមួយនឹងខាងក្រុមនេះសសយកខេត្តស្វាយរៀងនេះវីដេអូនេះវីដេអូនេះអាចចង់សួរវីដេអូដែរនោះបុកពូមែនអានេះមែនហ្នឹងមែនហ្នឹងហើយអាហ្នឹងមែនអានេះវាដូចគេហៅថា challenge ការប្រកួតប្រជែងប៉ុន្តែពូចង់និយាយថាចេះអឺទាំងកីឡាករអាជីពទាំងអីគេគេឆាប់មកសួរពូថាបងឯងលេងបាល់ចឹងមកខ្លាចគ្រោះថ្នាក់ទេពូមើលទៅវាស្រស់ស្រស់ពេកមែនទទួលស្គាល់ថាវាលេងនឹងគឺលេងអាក្រក់មែនពូប្រាប់ឯងអាបើបើលេងក្នុងលក្ខណៈបច្ចេកទេសបើលេងបានន័យថាលេងទៅតាមច្បាប់បាល់ណាOK ពូវាមិនតែខ្លាចប៉ុន្តែអានេះដូចដូចឃើញរូបវីដេអូស្រាប់ចឹងហើយពេលហ្នឹងក៏ពូមិនអួយមិនអីដែរទទួលស្គាល់ថាវាទូទីរបស់វាវាត្រូវបាត់ហើយព្រោះវាលេងការពារពូលេងប្រយុទ្ធប៉ុន្តែបើនិយាយពីចម្ងាយបាល់ហើយនឹងអឺលបឿនដែលពូរត់ទៅវាគាត់តែពាំងវាគាត់តែរារាំងពូក៏បាល់ចេញក្រៅដែរតែនេះគឺ focus យកមនុស្សចំហ្មងតែសួរតែពូទៅរំអួយទេថ្ងៃហ្នឹងបុកឡើងបើអត់មានសំណាញ់នៅខាងក្រៅទេបើអត់មានសំណាញ់នៅខាងក្រៅទេដូចពូនិយាយចឹងអាច5ម៉ែត្រទេនោះខាងក្រៅហើយពូនិយាយមិនការចូលរួមនេះក៏ពិតពូអាចថាធំតែមកជួយផ្សព្វផ្សាយអីប៉ុន្តែពូចង់លេងដើម្បីអីជួយជំរុញជួយបណ្ដុះស្មារតីជួយឲ្យយុវជនរបស់យើងងាកមកចាប់អារម្មណ៍លើបាល់ទាត់ជួយជំរុញស្មារតីក្រុមជួយបង្កើតទស្សនវិជ្ជាព្រឹត្តិការណ៍កីឡាបាល់ទាត់ឲ្យមានភាពទាក់ទាញពូគាត់តែលេងលេងដើម្បីតែសប្បាយសប្បាយពូនិយាយមែនពូគ្មានបានតែគិតស្អីលើកពៀនលើកអីទេប៉ុន្តែគាត់ថាការប្រកួតប្រជែងវាមានហើយនៅលើទីលានការប៉ាត់ពាំងការប៉ះទង្គិចអីគ្នាហ្នឹងប៉ុន្តែដូចវីដេអូក្នុងអញ្ចឹងពូប្រាប់ឯងញ៉ាទៅឯងកុំទម្លាប់លេងអាក្រក់អញ្ចឹងបាល់ទាត់អារបៀបលេងអញ្ចឹងគេក៏ចេះលេងដូចគ្នាដែរប៉ុន្តែគាត់ថាសូម្បីតែលក្ខណៈអាជីពក៏វាមិនដល់ថ្នាក់ហ្នឹងដែរអានេះបានន័យថាពូពូពូគិតថាចុយដល់ពេលមើលវីដេអូឡើងវិញដល់ពេលឯងយកគេថតបានគេយកមកផុសទៅចុយអញមិនគួរណាបន្ថយដល់ថ្នាក់ហ្នឹងនិយាយមិនមកអត់គួរណាបន្ថយដល់ថ្នាក់ឲ្យលេងចុះមានអីឯងគិតមកយើង focus លើបាល់វា focus លើយើងគាត់ទៅយើងលបឿនដល់ពេលវាងាស់តាំងទិញទៅបាត់ហើយមានអីទៅក្រៅ3ម៉ែត្រទេនោះជាប់នឹងសំណាញ់តែពូគាត់ប្រាប់ថាលើក្រោយបើលេងបច្ចេកទេសលេងទៅវាអាចបានថាឯងកុំលេងចឹងវាអាក្រក់មើលខ្លាំងអានេះគេថាលេងលេងទៅកម្រោលហ្មងពូនៅក្នុងកម្មវិធីសុកលេងនៅបើសម្រាប់ពូសប្បាយសប្បាយគាត់ថាពូចង់ញ៉ាំឲ្យកម្មវិធីមានការទាក់ទាញតែប៉ុណ្្នឹងឯងអានេះពូអ្វីអ្វីដែលពូបានមើលឃើញនៅលើទីលានថ្ងៃមុនហ្នឹងអាឈួតទៅឥឡូវស៊ូអ្នកចេះលេងបាល់ស៊ូគាត់ឯងចេះលេងបាល់ហើយស៊ូមើលហើយនៅលើទីលានថ្ងៃមុនគឺពូនឹងអាយុច្រើនជាងគេមកមកមកលេងនៅលើទីលានពូនឹងអាយុច្រើនជាងគេ39ឆ្នាំ។